គឺជារបស់ស្អី ឯងគឺជាអ្នកកាន់ដាវរបស់តាស៊ឺខុងឯងជាអ្នកកាន់ដាវរបស់តាស៊ឺខុង អញ្ចឹងជាការល្អហើយអ្នកកាន់ដាវនៅទីនេះមិនកំឡុតជង្គង់ចុះទៅ ជំរាបសួរអ្នកកាន់ដាវ ជំរាបសួរអ្នក ជំរាប កាន់ដាវ សួរអ្នកកាន់ដាវ ពួកឯង4អ្នកមិនកំឡុតជង្គង់ចុះទៅពួកឯងមិនគោរពដល់តាសឿខុងទេ បើឯងជាអ្នកកាន់ដាវរបស់តាស៊ឺខុងអញ្ចឹងយើងជាស្អីយើងមិនខ្វល់ថានាងជាស្អីទេជួបអ្នកកាន់ដាវឲ្យត្រូវតែលុតជង្គង់ចោលនោះបានន័យថាមិនគោរពតាស៊ឺខុងទេទោសនេះនឹងត្រូវតែស្លាប់ពួកឯងអូសគេទៅក្រៅឲ្យកាត់ក្បាលបង្ហាញសាធារណៈឈប់សិនពួកឯងធ្វើការដាច់ខាត់យ៉ាងនេះមែនទេ ថ្ងៃនេះអ្នកដែលគួរសម្រាប់គឺពួកនាងកូនអាកតញ្ញូបន្តិចទៀតយើងនឹងប្លត់ស្បែករបស់នាងដកសរសៃរបស់នាងឲ្យនាងរស់ពិបាកជាងស្លាប់ តាមពិតខ្ញុំចង់ដឹងណាស់តើខ្ញុំធ្វើអីខុសទៅបាត់ជាពួកឯងស្អប់យើងយ៉ាងនេះនិយាយមិនចេះខ្មាស់គេទេទោះបីជាចិញ្ចឹមឆ្កែក៏បោកកន្ទុយឲ្យម្ចាស់វាដែរឯនាងវិញមិនគោរពចាស់ទុំទុច្ចរិតយើងមើលទៅនាងគឺជាមនុស្សថោកទាបដល់ឆ្អឹង ចង់ស្លាប់មែនទេ រឿងនេះទុកឲ្យខ្ញុំជាអ្នកដោះស្រាយដោយខ្លួនឯងលិខិតអញ្ជើញគឺពួកឯងជាអ្នកឲ្យយើងចង់ឲ្យយើងមកអង្គុយកន្លែងតុកស្លាប់មែនទេល្អអញ្ចឹងឆាប់សម្លាប់ទៅ មិនក៏ស្ដាប់បង្គាប់ម្លេះបានពិតជាល្អណាស់ថ្ងៃនេះទោះយ៉ាងណាក៏ដោយគ្មានអ្នកណាអាចចាក់ចេញពីទីនេះបានទេយើងមិនខ្វល់ទៅឲ្យពួកឯងលត់2នាទីទៀតល្មមឲ្យពួកឯងបើកភ្នែកធំធំមើលសៀវអ៊ីឡុងយកថ្ងៃនេះអស់ចាប់ប៉ុណ្ណាពួកឯងមកនេះរៀបចំកៅអីពួកគេផងទៅហឹម ម្នាក់នេះពិតជាកាន់ដាវរបស់លោកតាស៊ឺខុងនៅលើផ្លាកបញ្ជាមានត្រាមាសរបស់តាស៊ឺខុងមិនខុសទេតាស៊ឺខុងមិនក៏ឲ្យមនុស្សបែបនេះជាអ្នកកាន់ដាវខ្ញុំក៏ពិបាកគិតដែរ លីអើកុំពិបាកចិត្តពួកគេមិនសមនឹងទទួលទេ ខ្ញុំនេះពិបាកចិត្ត អញ្ចឹងបាញ់មិញ បាញ់មិញបើខ្ញុំមិនធ្វើអញ្ចឹងពួកយើងអាចរំដោះខ្លួនបានទេ ខ្លាំងមែនសូមបេះត្បងកចាញ់បោក មិន ដែរ មែនជាអ្នកចេះក្បាច់គុណអីទេប៉ុន្តែខ្ញុំមានអារម្មណ៍ថាដូចជាមានភាពចម្លែកនៅទីនេះគិតថានៅពីក្រោយពិធីនេះគឺមានអ្នកផ្សេងជាអ្នកគ្រប់គ្រងមិនមែនតាស៊ឺខុងទេខ្ញុំបានប្រែផ្ដាំម៉ាលីត្រូវថែរក្សាអ្នកនាងលីឲ្យបានល្អមើលទៅឥឡូវនេះគឺអ្នកនាងការពារពួកយើងវិញទេ អញអើតើពេលនេះតើធ្វើយ៉ាងម៉េចទៅ រក្សាតបរបស់យើងនៅនឹងកន្លែងត្រូវមើលសភាពការចាប់ចោលចាប់ទាំងមេអ្នកនាងលីងអើនិយាយត្រូវតែមានចំណុចមួយប្រសិនបើខ្ញុំជាមេខ្លោងខ្ញុំប្រកាសជាខ្ចីដៃតាស៊ឺខុងគ្រាន់តែបំពេញគោលបំណងនៅក្នុងនោះក៏មានគុណវិបត្តិធំមួយគឺសៀវអ៊ីឡុងអ្នកនាងលីងអើប្រាប់ខ្ញុំមកច្បាស់មកអ្នកដែលគ្រប់គ្រងពិតប្រាកដរបស់ពិធីនេះមិនមែនជាមនុស្សធម្មតាទេចំណែកឯសៀវអ៊ីឡុងគ្រាន់តែជាអ្នកល្ងីល្ងើម្នាក់ក្រោយមកគង់តែមានបញ្ហាទេ មើលទៅពីមុនខ្ញុំមានការយកច្រឡំជាមួយនឹងលីងអើពីមុនតែមានអារម្មណ៍ថានាងដើមទ្រូងធំគ្មានខួរក្បាលឥឡូវមើលទៅខ្ញុំខួរក្បាលធំដើមទ្រូងតូច និយាយប្រេះផ្ដាស់ស្អីហ្នឹងបងទេគឺតូចនោះបើមិនចឹងទេថ្ងៃក្រោយខ្ញុំនឹងហៅបងថាជើចាក់ថ្មិញជាមិនខានទេ ណែហេប្រពន្ធសម្លាញ់មិនក៏និយាយពីប្រាស់អញ្ចឹងនាងភ្លេចហើយការប្រយុទ្ធមិញបបជាងអ្វីខ្លះ បានហើយពិធីចិត្តចាប់ដើមហើយនៅតែជជែកគ្នាទៀតពិភពលោកទាំងអស់ច្បាស់ជាដឹងឮជាមិនខានទេ តាសឺខុងមកដល់ហើយ ជំរាបសួរតាសើខុង តាសឺខុងជំរាបសួរតាសឺខុង តាសើខុងបើមិនអត់ធ្មត់គឺអាចខូចការលុតជង្គង់ចុះទៅ រេបញ្ជាតាសឺខុងអ្នកទាំងអស់គ្នាស្ដាប់សេចក្តីប្រកាសនៅតាសៀភាគខាងកើតរបស់ខ្ញុំមានអក្សរទេពចំនួន4ឈ្មោះថានិនចាទឹកដីនេះគឺជាប្រភពដើមនៃឋានសួគ៌និងផែនដីនិងជាឫសគល់នៃអ្វីអ្វីទាំងអស់ឥឡូវនេះជារបស់យើងពោពេញទៅដោយវិញ្ញាណអាក្រក់និងភាពកខ្វក់ដើម្បីជួយសង្គ្រោះប្រជារាស្ត្រនៅតាសៀខ្ញុំជាសឺខុងបញ្ជាឲ្យគ្រប់និកាយចាត់វិធានការទទួលការបញ្ជានេះស្នើទៅនគរនិនចានិងអំណាចនៃប្រទេសនិនចាដើម្បីសម្អាតភាពកខ្វក់និងវិញ្ញាណអាក្រក់នៃតាសៀដ៏អស្ចារ្យរបស់ពួកយើងបិទមាត់អាចចំទៀតឯងអានរបស់នេះជាស្អីហ្នឹងហាសត្វតែគ្មានហេតុផលទាំងអស់ស្ដាប់មិនចូលទេគ្រប់គ្នាធ្វើឲ្យបេះដូងឈឺចាប់ពាក្យទាំងអស់នេះនិយាយបានដោយរបៀបណាទៅមិនឲ្យបញ្យល់ពួកយើងមកបញ្យល់ពួកយើងមកបញ្យល់ពួកយើងមកបញ្យល់មកប្រេប្រាស់បញ្ជារបស់តាសឿខុងនៅទីនេះសូម្បីសម្លេងគេក៏ពួកឯងស្ដាប់មិនបានដែរតាសឿខុងបណ្ដោះអាសន្នមានកម្រិតខ្ពស់និងមានស្នាដៃជ្រាលជ្រៅសិលធម៌ខ្ពស់ជាសសរដ៏រឹងមាំរបស់និកាយតាសៀយើងបើសិនជាប្ដូររឿងផ្សេងត្រូវការពាក្យមួយម៉ាត់ពីតាសឿខុងទោះបីជាខ្ញុំស្លាប់ខ្ញុំនឹងរងចាំហើយខ្ញុំនឹងគោរពតាមបញ្ជានេះគឺមិនក្បត់ជាតិទេយើងនិកាយឈិនសានសូមប្រកាសនឹងកាត់ផ្ដាច់ទំនាក់ទំនងជាមួយនឹងតាសឿខុងចាប់ពីពេលនេះតទៅ ទោះបីអ្នកឯងជាអ្នកណាក៏ដោយឲ្យតែអ្នកឯងប្រព្រឹត្តក្បត់ប្រទេសជាតិនិកាយលីងអើយើងតស៊ូដល់ទីបញ្ចប់ ហើយពួកឯងចង់ប្រឆាំងតាមមែនទេប្រឆាំងស្អីគេហ៎ចង់ធ្វើស្អីហ៎យើងនេះយើងនឹងកាប់អាចង្រៃនេះសិនអាចចាំមើលចុះយើងនឹងកាប់អាចង្រៃឯងណា ឈប់សិនកុំប៉ះពាល់កូនប្រុសរបស់យើងលោកជាថឹងលោកគួរតែចេញមកនិយាយហើយឆាប់ចេញមក លេងអើអ្វីដែលនឹងប៉ាន់ស្មានពិតជាមិនខុសមែនអ្នកនៅពីក្រោយខ្នងនឹងចេញមកឥឡូវនេះមនុស្សប្រទេសនិនចា លោកជាថឹងពួកគេទាំងអស់គ្នាកំពុងបះបោសម្រាប់ពួកគេទៅ ស្រីល្ងង លោកជាថឹងកម្មាខឹងច្រឡោតអីមិនតាន់ដល់ដំណាក់កាលទេទាំងអស់គ្នារក្សាភាពអត់ធ្មត់តាសៀខុងរបស់ពួកឯងក៏ព្រោះតែនិកាយរបស់តាសៀដើម្បីផលប្រយោជន៍របស់ការអភិវឌ្ឍរបស់និនចារបស់យើងតាសៀតែងតែរួបរวมនិងរស់រាយរាក់ទាក់យើងទាំងអស់គ្នាប្រឹងប្រែងទាំងអស់គ្នាដើម្បីសមត្ថភាពនិងតំណែងតាសៀខុង នេះស្អីគេមានអ្នកណាចង់ធ្វើជាមិត្តជាមួយសត្វឆ្កែដូចជាពួកនាងទេនិកាយតាសៀយើងអភិវឌ្ឍយ៉ាងណាជារឿងរបស់យើងមិនចាំបាច់ពួកឯងលោកដៃទេមើលទៅពួកឯងមិនពេញចិត្តនឹងការផ្លាស់ប្ដូររបស់ពួកយើងទេមែនដែរទេវាមិនមែនជារឿងធំទេប៉ុន្តែខ្ញុំនឹងមានកំហឹងនៅពេលដែលពួកឯងឆាប់ចាកចេញភ្លាមពួកយើងទទួលការនិយាយពីតាសៀខុងពួកឯងទៅឬមិនទៅគួរតែតាសៀខុងជាអ្នកសម្រេចតាសៀខុងពួកយើងគឺត្រូវការបញ្យល់ពីពួកយើងតែតំណែងតំណងមើលតាសៀខុងជាមួយនឹងពួកឯងយ៉ាងម៉េចទៅតាសៀខុងមើលទៅកូនចៅរបស់នាងមានប្រតិកម្មអំពីនាងហើយឬមួយនាងប្រាប់ពួកគេទៅតាសៀខុងនាងជាមនុស្សដែលខ្ញុំកត់សរសើរបំផុតនៅក្រុមនិកាយតាសៀឥឡូវនេះខ្ញុំគ្រាន់តែចង់សួរមួយម៉ាត់ហេតុអីគេនាងធ្វើជនក្បត់ជាតិ មនុស្សក្បត់ជាតិគ្រប់គ្នាចង់កាត់ទោសហើយទទួលទៅទាំងគ្នាតែអ្នកណាមានច្បាប់ផ្សេងទៀតអាចរកតាសឹកខំរបស់ពួកឯងតវ៉ាតើមានទេថយក្រោយមួយជំហានអោនក្បាលមិនក៏ជាដែនកំណត់បោះជំហានទៅមុខរកមើលគ្មានឱកាសនឹងការងើបឡើងវិញទេប្រធានបទបែបនេះមនុស្សល្ងងក៏គិតឃើញដែរសំណួរពិតជាល្អមែនប៉ុន្តែមនុស្សតាសៀគឺមានមនសិការមិនចាំបាច់ពិចារណាទេចាប់ដើមតើនាងកំពុងនិយាយស្អីបើសិនជាលោកយល់ពីតាសៀមិនសួរសំណួរឆោតល្ងងបែបនេះទេសុកចិត្តឈានទៅមុខមួយជំហានស្លាប់រស់យើងមិនថយក្រោយទេរ៉ាសុកចិត្តឈានទៅស្លាប់យើងមិនថយក្រោយទេរ៉ាសុកចិត្តឈានទៅមុខស្លាប់យើងមិនថយក្រោយទេមិនថយក្រោយទេមនុស្សតាសៀដូចជាពួកឯងគ្មានអ្នកណាម្នាក់ឆ្លាតទេយើងមិនជឿទេលើចេះថាំងរឿងតូចតាចនេះតើខ្ញុំចាត់ការចុះណាតើឲ្យខ្ញុំចាត់ការឲ្យតែឯងមិនចុះបញ្ចូលមនុស្សណាមួយដែលគោរពចំពោះពួកយើងទីតាំងតាសៀខំបន្ទាប់គឺជារបស់ឯងហើយដឹងទេអរគុណម្ចាស់ហើយទឹកចិត្តចុះមនុស្សតាសៀមិនមែនសិតតែល្ងងទេមានមនុស្សឆ្លាត2 3នាក់ដែរតើអាចកែក្បាត់ជាតិខ្ញុំនឹងសម្លាប់គេជប់សិននៅនឹងលីងហុងកិច្ចការទាំងនេះទុកឲ្យលីងស៊ីងជាអ្នកដោះស្រាយខ្លួនឯងបងស្រីស្ថានភាពពេលនេះបងស្រីក៏ឃើញដែរខ្ញុំមិនចង់បន្ថែមទៀតទេហើយតែបងស្រីថយក្រោយមួយជំហានថ្ងៃក្រោយក្រុមនិកាយទាំងមូលតាសៀគឺជារបស់គ្រួសារយើងហើយណាហ៎លីងនេះគឺជាឱកាសល្អសម្រាប់គ្រួសារសៀយើងដើម្បីហោះឡើងទៅមេឃណាឲ្យតែប្អូនប្រុសរបស់ឯងអង្គុយនៅលើកៅអីតាសៀខុងដល់ពេលនោះគ្រួសារសៀយើងគឺជាអ្នកគ្រប់គ្រងនិកាយសៀទាំងអស់ហើយនាងគឺជាកូនស្រីដំបូងរបស់តាសៀសៀវលីងពីមុននាងធ្លាប់ធ្វើថោកខ្ញុំមិននិយាយទេតែបើសិនជាថ្ងៃក្រោយនាងហ៊ានទៀតរឿងហ្នឹងនាងស្រីចង្រៃនាងរកស្លាប់ហើយបើសិនជាឯងមិនចង់ធ្វើជាតាសៀខុងទេឯងខ្លាចទៀតចាស់នាងបងស្រីអាខ្ញុំលេងសើចជាមួយបងស្រីទេអ្នកម៉ាក់គាត់ចូលចិត្តផ្ទះកំភ្លៀងគាត់ណាអញ្ចឹងណាចុះបងស្រីវាយក៏វាយហើយដែរតើបងឯងមិនចេញច្បល់ទៅកាន់តាថឹងដែរទេខ្ញុំអាចសម្រុះសម្រួលបានប៉ុន្តែឯងត្រូវធ្វើអ្វីមួយសម្រាប់ខ្ញុំមានរឿងអីនាងអាចនិយាយបានធានាថាយើងនឹងធ្វើអស់ពីសមត្ថភាពតាំងពីស្រីម្នាក់នេះនៅផ្ទះរបស់ពួកយើងក្នុងផ្ទះគឺមានការចលាចលចំពោះរឿងទាំងអស់នេះខ្ញុំត្រូវការបញ្យល់លីងអើទោះបីជាគាត់មិនមែនជាម៉ាក់បង្កើតបាយក៏ប៉ុន្តែគាត់មិនធ្មប់ចាស់ឯងនេះខ្ញុំមិនចូលចិត្តគាត់យូរមកហើយលោកប៉ាមើលមើលគាត់ធ្វើឲ្យគ្រួសារសៀយើងខ្លាចតែជាយ៉ាងណាឯងនេះធ្វើបាបស្រីយើងទេនេះខ្ញុំជាម្ដាយបង្កើតរបស់ឯងណាហេតុអីក៏ឯងធ្វើអញ្ចឹងចំពោះយើងជួយមិនធ្មប់ចាស់យើងប្រាប់ហើយយើងមិនចូលចិត្តនាងយូរមកហើយលោកម្ចាស់លោកម្ចាស់គួរតែនិយាយខ្លះទៅបងស្រីបងស្រីមើលមើលខ្ញុំជួយបញ្ចេញកំហឹងឲ្យបងហើយវាយក៏វាយហើយបងស្រីជួយនិយាយពីមួយម៉ាត់ឲ្យលោកតាថឹងទៅបានទេស្ដាប់ទៅហើយខ្ញុំសៀវលីងអើសូមប្រកាសអាចឆ្កែក្បត់ជាតិគ្រួសារសៀគ្មានអ្នកណាល្អទេថ្ងៃនេះបើទោះបីជាស្លាប់ត្រូវតែសម្លាប់អស់ពួកអាចឆ្កែក្បត់ជាតិទាំងនេះទេវតាគ្រូចិត្តចុះលីងអើដឹងគួរធ្វើយ៉ាងម៉េចហើយណែបងស្រីបងស្រីមើលឲ្យតែខ្ញុំធ្វើជាតាសៀខុងបងស្រីនឹងខ្លាចតែជាបងស្រីរបស់តាសៀខុងហើយត្រូវដែរទេថ្ងៃក្រោយទៅតាសៀនៅមានអ្នកណាធ្វើបាបបងស្រីទៀតទៅហ៎ស្ដាប់ឲ្យច្បាស់សៀលីងអើយើងប្រកាសយើងសុខចិត្តឈានទៅមុខតែមិនថយក្រោយដើម្បីរស់នោះទេលីងអើនាងនិយាយពាក្យខុសហើយតែមិនដែរទេបាត់មាត់សៀលីងធានពីមុនខ្ញុំថាឯងល្ងងហើយខិលខូចប៉ុន្តែពេលនេះខ្ញុំយល់ហើយរហូតដល់ពេលនេះយើងដឹងថាឯងមិនស្មើឆ្កែហើយនឹងជ្រុករបស់តាសៀយើងទេទោះបីជាចោលប្លន់ក៏ដាច់ខាតមិនក្បត់ប្រទេសដែរមនុស្សតាសៀដូចជាពួកយើងដើម្បីរស់នៅសុខចិត្តអន់ក្បាលប៉ុន្តែដើម្បីយុត្តិធម៌ជាតិពួកយើងមានឆ្អឹងខ្នងដ៏រឹងមាំជាថឹងបើកភ្នែកឲ្យធំមើលឆ្កែរបស់ឯងទៅនៅតាសៀយើងនេះសូម្បីតែស្រីទុនខ្សោយមិនចេះវិជាគុណក៏អង្គអាចក្លាហានដែរសៀលីងអើនាងមិនគួរឲ្យទុកចិត្តនោះទេការជឿជាក់គឺមនុស្សជាអ្នកនិយាយមិនមែនសត្វដែលឆាននិយាយទេព្រោះសត្វជ្រូកតាសៀដូចជាពួកឯងនេះគួរឲ្យស្អប់ណាស់ស្លាប់ទៅ